បាទសូមគោរពអនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមបង្ហាញអំពីសកម្មភាពការងាររបស់ខ្ញុំពេញមួយថ្ងៃថ្ងៃចុងសប្តាហ៍ទេប៉ុន្តែអត់មានពេលក្នុងការដើរលេងទេឆ្លៀតពេលវេលាពីទំនេរពីកិច្ចការងារនៅកន្លែងឆ្លៀតចុះភូមិដើម្បីជួបធ្វើការជាមួយនឹងអ៊ំនៅក្នុងភូមិហើយផ្លូវក៏ភ្លៀងក៏រៀងលំបាកបន្តិចដែរមេឃភ្លៀងណាហើយមកដល់ក៏ជួបជុំជាមួយនឹងអ៊ំធ្វើការជាមួយគាត់បទពិសោធន៍កិច្ចការងារដែលធ្វើជាមួយនឹងអ៊ំពូដែលគាត់មានបទពិសោធន៍ការងារច្រើនគាត់អាយុច្រើនគឺយើងទទួលបានបទពិសោធន៍ការងារក៏ដូចជាការណែនាំល្អជាច្រើនក៏ប៉ុន្តែនៅក្នុងហ្នឹងក៏មានកន្លែងខ្លះដែលយើងមានអារម្មណ៍ថាយើងឆ្គមឆ្គងដែរព្រោះដោយសារតែយើងក្មេងអញ្ចឹងពាក្យសម្ដីខ្លះក៏យើងប្រើទៅហើយមានកន្លែងខុសកន្លែងឆ្គងក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏សូមថ្លែងអំណរគុណដែរចំពោះអ៊ំទាំងអស់ហើយគ្រប់មជ្ឈដ្ឋានដែលខ្ញុំបានទៅដល់ហ្នឹងគឺគាត់តែងតែអនុគ្រោះប្រោសប្រណីមិនសូវជាប្រកាន់មិនសូវជាអីទេគាត់ស្រួលគាត់ចាត់ទុកយើងជាកូនក្មួយរបស់គាត់ដែរហ្នឹងហើយអញ្ចឹងនៅពេលដែលយើងមានឱកាសបានធ្វើការងារទាំងអស់ហ្នឹងវាជាមេរៀននិងបទពិសោធន៍ជីវិតសម្រាប់យើងក្នុងនាមជាយុវជនជំនាន់ក្រោយផងដែរហើយថ្ងៃនេះយើងមកសំណាងព្រោះការងារច្រើនធ្វើអត់ហើយអ៊ំគាត់ធ្វើម្ហូបមានឆាត្រីខមានប្រហុកឆៅច្រាំគាត់ចង់ធ្វើម្ហូបផ្សេងទៀតឆ្ងាញ់ហើយបើយើងខ្ជិលមិនបាច់រំខានគាត់ទេឲ្យគាត់ធ្វើអីទៅងាយអញ្ចឹងទៅឆៅប្រហុកឆៅមែនអត់មានអីទេវាប្រហុកឆៅហេម្ហូបនេះញាក់សាច់ប្រហុកឆៅក្រោយពីយើងបានទទួលទានបាយថ្ងៃត្រង់រួចក៏សម្រាប់បន្តិចហើយក៏យើងធ្វើការងារបន្តទៀតជាមួយពួកគាត់ជជែកគ្នាលេងបដើធ្វើការបដើហើយសរសើរពួកគាត់មែនទែនទោះបីជាគាត់វ័យរៀងចំណាស់ក៏ប៉ុន្តែការងារគាត់ស៊ូបាទគាត់ធ្វើការមួយថ្ងៃពេញអត់មានសម្រាប់អត់មានអីទេខ្ញុំនេះចង់ចាប់របស់គាត់វិញណាព្រោះអង្គុយវាស់ល្ងាចរៀងចុកចកេះចុកខ្នងចង់ចាប់ជាងគាត់ជាមនុស្សចាស់ទៀតធ្វើការកន្លែងនេះគឺរមនីមែនទែនតែម្ដងព្រោះថាមានខ្យល់លហើយមានទឹកភ្លៀងនៅនេះលឹមវាស់ល្ងាចអញ្ចឹងទៅទឹកភ្លៀងមកស្រេចវាស្នូសំឡេងអាទឹកភ្លៀងជាមួយនឹងសង្កសីហើយខ្យល់លហើយតិចផងនិយាយដល់កហ្មងអារម្មណ៍ក៏ល្អធ្វើការមិនសូវ stress ទេប៉ុន្តែគាត់ថាចុកចកេះចុកខ្នងតិចគាត់មើលទៅមុខអត់ដឹងហើយអង្គុយធ្វើការឃើញពីមុនហ្នឹងពាក់អាវដែលខ្លីអង្គុយយូរទៅល្ងាយកអាវពាក់ជិះម៉ូតូយកមកពាក់អង្គុយធ្វើវិញព្រោះដោយសារតែល្ងាតិចខ្លាច់នេះយូរអង្គុយទៅចង់ដាស់សាយចិត្តចែកណាអញ្ចឹងហើយយកអាវមកពាក់បដ ហើយទៅអញ្ចឹងកុំឲ្យដាស់សាយហើយវីដេអូនេះគ្រាន់តែជាវីដេអូអនុស្សាវរីយ៍ដើម្បីទុកមើលនៅថ្ងៃក្រោយផងហើយជូនអ្នកដែលតាមដានទស្សនាហ្នឹងក៏ទស្សនាផងបាទក្រោយពីយើងបានធ្វើការមួយថ្ងៃពេញនេះមុននឹងទៅផ្ទះវិញអ៊ំម្ចាស់ផ្ទះគាត់ឲ្យតាពាំងនេះគាត់ទៅកាប់ទៀតនៅក្រោយតែអត់បានទៅតាមថតទេមិញអត់បានថតទេឡាជួយនេះគាត់នេះធ្វើការចុះភូមិអញ្ចឹងសบายអញ្ចឹងបានទាំងបាយបានទាំងអីទៀតទេសភាពក៏ស្អាតដែរនៅនេះទីនេះទេសភាពស្អាតអស់តោះហ្នឹងហើយមានតែប៉ុណ្្នឹងឯងបាយ